ជាមួយនឹងរីគីនរៈសុធីបាទទៀបបន្តិចមែនក៏មិនអាចហៅថាទៀបខ្លាំងបាទទៀបខ្លាំងទៀបច្បាស់តែម្ដងគាត់មកជើងរបស់សុធីបាទទូកឡាបាត់គុំដើរចូលដើរចូលបន្តិចម្ដងបន្តិចម្ដងចាប់ច្បារបានជង្គង់ទៅវិញទៅមកឆ្វេងចាក់ច្រាញ់ឆ្វេងមកវិញស្ដាប់ម្ដងបាទទៅបានទាំងសងខាងតែម្ដងឥឡូវរឹបតករៀងខ្លួនដើរជង្គង់តាមដំណើរចាក់ទៅបាទហើយក៏ចាក់មកម្លេះចេញពីគ្នាបាត់គុំដើរចូលចាក់ឆ្វេងរបស់ឌូក្លាឌូក្លាឌូឆ្វេងប្រៃទៀតសុធីថយមួយមួយបាទទឹកមកជើងគេថត់នេះបានត្រឹមរហើយមុខបាទគាត់រហើយមុខសុធីក៏ធ្លាប់ឆ្លងកាត់វគ្គផ្ដាច់ព្រាត់ដែរក៏ប៉ុន្តែក៏ធ្លាប់ជួបបាទជាមួយនឹងជើងចាស់ក៏មិនបានលើកពៀនតែលើកនេះគឺប៉ុនប៉ងលើកពៀនឲ្យបានចូលចាប់ជង្គង់ជង្គង់ហើយជង្គង់ទៀតរបស់ឌូឡាបាទជង្គង់ទៀតសងវិញជង្គង់ទៅមកបាទខាងលើចាប់ជួបទៅដល់បារកើទៅខាងក្រោមទៅជង្គង់ទៅមកចាស្រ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 ាជាជើងក្រោមចង់ដេកតែមិនទេទេម្លេះមកវិញលូតចូលចាប់ភាសាទៀតតែសូធីមិនឲ្យចាប់ទេត្រូវឆ្វេងរបស់ឌូក្លាញាក់ជើងក្រោមជើងក្រោមហើយក៏បាទរុញឃុំទៅមុខលូតឆ្វេងម្ដាយទៀតទុកថែមមួយជើងទៀតបាទបែបថាថោទីសូធីបាទឌូក្លាប្រងចូលចាប់សូធីទ្រាំចាប់ជើងបានទៅវិញចាប់ម្ដងទៀតក៏កម្ដងចាប់កម្ដងជង្គង់ឆ្វេងឆ្វេងទៅឆ្វេងទៀតឆ្វេងទៅឆ្វេងទៀតបីពួនជង្គង់របស់ឌូក្លាសូធីរុញចាញ់រុញចាញ់លោកឆ្វេងចូលរៀងខ្លួនលោកឡាស់ចូលមុនបាទចូលណែនជាងណែនជាងបាត់មុខចូលឆ្វេងទៅឲ្យទៀតរបស់លោកឡាស់ទុកជើងសងវិញបាំងជាប់បាំងជាប់បាទត្រឹមសោយកាយត្រឹមសោយកាយធាក់ឆ្វេងរបស់លោកឡាស់ទូទីកំពុងសម្លឹងលើសម្លឹងលើយល់យល់តយល់យល់តគុកបកាយស្ដាំលោកឡាស់មិនគិតច្រើនទេសងឆ្វេងម្ដាយវិញត្រឹមទុកឆ្វេងសងទៅវិញបាត់ផងអេផងមួយពីរបកកាយឆ្វេងសងឆ្វេងម្ដាយវិញអាយចូលគៀនហើយចូលគៀនហើយប្រយ៉ាងណាចូលគៀនហើយកោបាច់គូកាក់វិញរបស់ទៅទីបាយគឺជាប់ពោចូលមកវិញបានម្នាក់ហើយយ៉ាចាំចូលមកវិញបាទលោកឡាស់ចេញទៅគុកហើយជង្គង់សងជង្គង់វិញជង្គង់មកទេចាប់ល្បិតល្បួលល្បិតល្បួលចង្កោ